សូមគោរពនឹងជំរាបសួរអាយដាមចា៎បាទសូមគោរពជំរាបសួរបាទសូមគោរពអរគុណសម្រាប់ការឆ្លៀតពេលវេលាដ៏មមាញឹកនៅក្នុងការចូលរួមផ្ដល់នៅព័ត៌មានចែករំលែកនៅកិច្ចការងារមួយចំនួនរបស់សាលាច្បាប់នៃបណ្ឌិតសភាភូមិមិនយុត្តិធម៌កម្ពុជារួមនឹងកិច្ចការងារមួយចំនួនដែលធ្លាប់បានធ្វើកន្លងមកទៅលើកិច្ចការងារផ្នែកសាលាច្បាប់នេះរួមជាពិសេសនោះគឺកិច្ចសហប្រតិបត្តិការជាមួយនឹងខាងសាលាបារាំងដែលជាសាលាល្បីនិងធំមួយរបស់បារាំងដែរនោះអាយដាមប៉ុន្តែមុននឹងឈានដល់កិច្ចព្រមព្រៀងកន្លងមកសូមឲ្យអាយដាមរំលឹកបន្តិចដោយសារតែយើងមានប្រតិកម្មស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃបណ្ឌិតសភាភូមិមិនយុត្តិធម៌កម្ពុជាហើយគ្រូក៏បង្កើតឲ្យមានសាលាច្បាប់ដែរថាតើសាលាច្បាប់មានទួនាទីភារកិច្ចមុខងារអ្វីខ្លះដែរអាយដាមបាទជាការពិតហើយគឺដោយយោងតាមប្រតិកម្មស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃបណ្ឌិតសភាភូមិមិនយុត្តិធម៌កម្ពុជាខែមីនាឆ្នាំ2023នេះនៅក្នុងរចនាសម្ព័ន្ធសាលាច្បាប់គឺមានបន្ថែមនៅសាលាមួយទៀតគឺហៅសាលាក្រៅពីសាលាភូមិមិនទាំង4ដែលមានសាលាភូមិមិនចក្រនងប្រញ្ញាសាលាភូមិមិនអញ្ញាសាលាសាលាភូមិមិនសាករៃសាលាភូមិមិនក្រឡាបញ្ជីគឺមានសាលាច្បាប់មួយទៀតជាសាលាទី5ដែលបង្កើតឡើងក្នុងក្របខ័ណ្ឌនៃរចនាសម្ព័ន្ធបណ្ឌិតភាពភូមិមិនយុត្តិធម៌កម្ពុជាថ្មីហើយកម្មវត្ថុនិងគោលបំណងនៃសាលាច្បាប់នេះគឺចូលរួមក្នុងការបង្កើតពង្រឹងនៅគុណភាពធនធានមនុស្សក្នុងវិស័យយធរដោយចាប់ដើមពីការត្រៀមចូលក្នុងវិស័យយធរចាប់ដើមពីការបណ្ដុះបណ្ដាលបឋមរហូតដល់ការបណ្ដុះបណ្ដាលក្នុងក្របខ័ណ្ឌនៃសាលាភូមិមិនទាំង4ដែលខ្ញុំបានរំលឹកមាញ់មិញគឺមានសាលាភូមិមិនចក្រមនិងប្រញ្ញាសាលាភូមិមិនអញ្ញាសាលាសាលាភូមិមិនកលាបញ្ជីសាលាភូមិមិនសាករៃដើម្បីទទួលបាននៅធនធានមនុស្សក្នុងវិស័យយធរចាប់ដើមពីដំបូងរហូតដល់ទទួលការបណ្ដុះបណ្ដាលនៅសាលាភូមិទាំង4ប្រកបដោយគុណភាពខ្ពស់ហើយនិងសមត្ថភាពខ្ពស់ក៏ដូចជាការចូលរួមលើកម្ពស់នយោបាយរបស់រាជរដ្ឋាភិបាលក្នុងការពង្រឹងគុណភាពនិងការនៃការបណ្ដុះបណ្ដាលក្នុងវិស័យយុតិធម៌អញ្ចឹងបេសកកម្មចម្បងរបស់សាលាច្បាប់នេះមានច្រើនដែលខ្ញុំសូមលើកឲ្យត្រួសត្រាសនៅក្នុងនោះគឺទី1គឺការបណ្ដុះបណ្ដាលដល់មន្ត្រីនៃក្រសួងយុតិធម៌និងមន្ត្រីរដ្ឋាភិបាលនៃតុលាការបាទក្នុងវិស័យតុលាការទូទាំងប្រទេសបណ្ដុះបណ្ដាលដល់មន្ត្រីនគរបាលយុតិធម៌ទូទាំងប្រទេសដែលទទួលបាននីតិសម្បទាពីក្រសួងយុតិធម៌ធ្វើការផ្ដល់នូវការបណ្ដុះបណ្ដាលវគ្គជំនាញរយៈពេលខ្លីជំនាញខាងច្បាប់នឹងតុលាការរយៈពេលខ្លីដល់មន្ត្រីរាជការនៃក្រសួងស្ថាប័នផ្សេងៗដែលចង់បានទទួលនូវការពង្រឹងចំណេះដឹងរបស់ខ្លួនក្នុងវិស័យច្បាប់យុតិធម៌ចំណុចដែលទួនាទីបេសកកម្មចម្បងទី2សំខាន់នោះគឺផ្ដល់នូវការបណ្ដុះបណ្ដាលកម្រិតឧត្តមសិក្សានិងក្រោយឧត្តមសិក្សាលើជំនាញច្បាប់និងយុត្តិធម៌និងជំនាញច្បាប់ពាក់ព័ន្ធផ្សេងៗទៀតនេះជាគោលបំណងបាទចម្បងរបស់សាលាច្បាប់ហើយបេសកកម្មទី3ពង្រឹងកិច្ចការស្រាវជ្រាវការចងក្រងបោះពុម្ពផ្សាយជាឯកសារច្បាប់និងយុត្តិធម៌និងពង្រឹងទំនាក់ទំនងប្រតិបត្តិការរវាងក្នុងវិស័យច្បាប់និងយុត្តិធម៌ជាពិសេសផ្ដោតទៅលើការបណ្ដុះបណ្ដាលដល់ធនធានមនុស្សក្នុងវិស័យយុត្តិធម៌នៃប្រជាណាចក្រកម្ពុជាបាទដែលសាស្ត្រាចារ្យតែសាលាច្បាប់គឺថាបានមកក្រោយសាលា3ឬ4សំខាន់ផ្សេងទៀតទេដូច្នេះចង់នឹងថាតើមកដល់ពេលនេះក្រោយពីមានអនុក្រឹត្យឬចក្រិតហើយនោះសាលាច្បាប់កំពុងតែដំណើរការឬក៏បានបំពេញកាតព្វកិច្ចភារកិច្ចរបស់ខ្លួនយ៉ាងដូចម្ដេចដែរបាទក្រោយពីមានប្រតិកម្មក៏ដូចជាអនុក្រឹត្យបង្កើតនិងដាក់ដំណើរការសាលាច្បាប់សាលាច្បាប់បានចាប់ផ្ដើមអនុវត្តមុខងាររបស់ខ្លួនបាទតាំងពីពាក់កណ្ដាលឆ្នាំ2023ដោយចាប់ផ្ដើមជាដំបូងគឺការបរិបដាលវគ្គត្រៀមគឺសម្រាប់ចៅក្រមនិងប្រញ្ញាសម្រាប់បេក្ខជនដែលចង់ប្រឡងចូលសាលាភូមិមិនចៅក្រមនិងប្រញ្ញានិងវគ្គត្រៀមសម្រាប់បេក្ខជនដែលចង់
ចូលនៅរៀននៅខាងសាលាភូមិបិណ្ឌក្លាមជីកន្លងមកឆ្នាំ2023អំឡុងខែសីហាយើងបានបើកវគ្គត្រៀមប្រកបដោយជោគជ័យរយៈពេល3ខែសម្រាប់សិស្សត្រៀមចៅក្រម167រូបហើយនឹងសិស្សកលាត្រៀមក្លាមជី156រូបហើយជាលទ្ធផលប្រកបដោយកាលថាមុតនភាពគឺក្នុងចំណោមសិស្សចៅក្រមបាទបេក្ខជនទទួលជ័យលាភីប្រឡងចូលសិស្សចៅក្រមចំនួនទី12នេះគឺមាន25រូបចេញពីអ្នកដែលរៀនវគ្គត្រៀមដែលរៀបចំដោយសាលាច្បាប់អញ្ចឹងឃើញថា 50% នៃបេក្ខជនទទួលជ័យលាភីក្នុងវគ្គសិក្សាជាសិស្សចៅក្រមចំនួនទី12នេះគឺមាន 50% បាទចេញពីវគ្គត្រៀមហើយក្នុងនេះវគ្គត្រៀមសិស្សក្លាមជីដែលចេញពីវគ្គត្រៀមការបណ្ដុះបណ្ដាលសាលាច្បាប់របស់យើងក៏បានទទួលជ័យបាលាភីបាទច្រើនណាស់ដែរចំណុចទី2ក៏យើងបានបើកវគ្គបណ្ដុះបណ្ដាលដល់មន្ត្រីកិច្ចសន្យារបស់ក្រសួងចំនួន30រូបចំនួនទី1ហើយវគ្គទីសមិទ្ធផលសំខាន់ទី3គឺយើងបានបើកវគ្គបណ្ដុះបណ្ដាលដល់មន្ត្រីព័ត៌មាននិងអ្នកនាំពាក្យក្នុងវិស័យយុទ្ធធរនៅក្រសួងយុទ្ធធរសាលាមរះក្តីទូទាំងប្រទេសចំនួន100អ្នកជាងហើយថ្មីថ្មីនេះយើងបានរៀបចំដោយសហការជាមួយអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការដែលបង្កើតឡើងដោយព្រឹត្តិការណ៍ថ្មីថ្មីនេះរៀបចំបណ្ដុះបណ្ដាលមន្ត្រីសម្រងរួចដោះស្រាយវិវាទបាន84រូបប្រកបដោយជោគជ័យអញ្ចឹងជាសមិទ្ធផលនៃការបណ្ដុះបណ្ដាលក្នុងក្របខ័ណ្ឌបច្ចេកទេសជំនាញនិងវគ្គខ្លីៗរបស់សាលាច្បាប់របស់យើងបាទដូចនេះសាលាច្បាប់សូមកាត់បន្តិចសាលាច្បាប់មានថាយើងផ្ដល់អតិភិបសម្រាប់តែអ្នកគាត់មានមូលដ្ឋានគ្រឹះបរិញ្ញាផ្នែកច្បាប់ហើយមានជំនាញច្បាប់ហើយឬក៏នឹងមានការបើកទទួលសិស្សដែលគាត់ចប់បាក់ឌុបហើយគាត់ចង់រៀនច្បាប់ឬក៏យ៉ាងណាដែរអាដាមអាចចិត្តនេះក្នុងក្របខ័ណ្ឌនេះយើងមានទាំងអស់គឺសាលាច្បាប់នេះក្រៅពីបេសកកម្មខ្ញុំបានលើកឡើងបាញ់មិញនេះគឺគាត់មានគោលដៅបានថាផ្ដល់នូវសមត្ថភាពប្រកួតប្រជែងដល់ខ្ពង់ខ្ពស់ដល់សិស្សដែលចូលមករៀនត្រៀមនៅសាលាច្បាប់បានន័យថារៀបចំនៅបេក្ខជនដែលមានសមត្ថភាពខ្ពស់ដែលអនាគតចង់ក្លាយជាអ្នកប្រកបវិជ្ជាជីវៈច្បាប់នឹងតុលាការអញ្ចឹងមានចាប់ផ្ដើមពីវគ្គខ្លីៗរយៈពេល3ខែ6ខែជំនាញតុលាការសម្រាប់មន្ត្រីនៃក្រសួងស្ថាប័នផ្សេងផ្សេងអ្នកប្រកបវិជ្ជាជីវៈក្នុងវិស័យឯកជនក្តីរៀនច្បាប់ក្នុងវិស័យឯកជនក្តីក៏ដូចជាមេធាវីក្តីដែលចង់បានទទួលការបណ្ដុះបណ្ដាលនិងបង្កើនសមត្ថភាពរបស់ខ្លួនបន្ទាប់មកយើងមានក្នុងក្របខ័ណ្ឌនៃបេសកកម្មចម្បងទី2របស់សាលាច្បាប់នេះគឺបង្កើតនៅគេថាសញ្ញាបត្រជំនាញច្បាប់និងតុលាការសញ្ញាបត្រជំនាញតុលាការមានកម្រិតឋានៈបរិញ្ញាបត្រណាក់ក្រោយបរិញ្ញាបត្រទាំងផ្នែកជំនាញខាងតុលាការនិងជំនាញខាងសាករីជាបឋមនេះដោយចាប់ផ្ដើមពីការចរចានិងឈានរហូតដល់ការចុះកិច្ចព្រមព្រៀងអនុសញ្ញាកិច្ចព្រមព្រៀងសហប្រតិការរវាងបណ្ឌិតសភាភូមិន្ទយុទ្ធធននៃកម្ពុជាក៏ដូចជាស្ថាប័នបណ្ដុះបណ្ដាលនៃប្រទេសបារាំងរួមមានសាកលវិទ្យាល័យលីយ៉ុង3ហ្សង់មូឡាំងលីយ៉ុង3និងសាលាភូមិន្ទសាករ៉េសវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលសាករ៉េនៃប្រទេសបារាំងយើងនឹងបង្កើតឲ្យមានសញ្ញាបត្រ3បាទសញ្ញាបត្រ2ដែលនឹងអនុវត្តនៅពេលខាងមុខនេះគឺសញ្ញាបត្រជំនាញជាន់ខ្ពស់បញ្ញាបត្រជំនាញជាន់ខ្ពស់ផ្នែកខាងតុលាការដែលអនុវត្តនៅខែកញ្ញាឆ្នាំ2024នោះហើយអ្នកដែលនឹងទៅបេក្ខជនប្រសិទ្ធដែលបានទទួលការជោគជ័យពីការបណ្ដុះបណ្ដាលនេះនឹងបានទទួលសញ្ញាបត្រ2បញ្ញាបត្រជាន់ខ្ពស់2គឺបញ្ញាបត្រជាន់ខ្ពស់ទី1ទទួលស្គាល់ដោយក្រសួងអប់រំនៃកម្ពុជាសញ្ញាបត្រទី2គឺទទួលស្គាល់ដោយសាកលវិទ្យាល័យយ៉ងសង់ម្លាំងយ៉ង3នៃប្រទេសបារាំងហើយ
អ្នកដែលហើយវាជាឱកាសសញ្ញាបត្របញ្ញាបត្រចន់ខ្ពស់ក្នុងជំនាញតុលាការនេះយើងបើកចំពោះអ្នកបរិញ្ញាបត្រក្តីបើកចំពោះអ្នកដែលពុំមានបរិញ្ញាបត្រវិស័យច្បាប់ប៉ុន្តែមានបរិញ្ញាបត្រក្នុងវិស័យជំនាញផ្សេងផ្សេងសេដ្ឋកិច្ចពាណិជ្ជកម្មឬវិស័យផ្សេងផ្សេងដែលគាត់ក្នុងឱកាសនៃការប្រកបវិជ្ជាជីវៈរបស់គាត់ចង់បដូរមុខវិជ្ជាមកជាអ្នកប្រកបវិជ្ជាជីវៈច្បាប់អញ្ចឹងជាច្រកមួយសម្រាប់គាត់ដើម្បីចូលមកក្នុងការពង្រឹងសមត្ថភាពនៅក្នុងវិស័យច្បាប់និងតុលាការហើយជាឱកាសចូលប្រកបវិជ្ជាជីវៈច្បាប់និងតុលាការហើយការបដិបដាលនៅសាលាច្បាប់ឧទាហរណ៍ដូចជាកម្រិតបរិញ្ញាបត្រជាន់ខ្ពស់នេះគឺជាគេហៅថាសាលាអនុវត្តគឺបដិបដាលកម្រិតជំនាញហើយអនុវត្តជាក់ស្ដែងដែលសម្រាប់ទៅអ្នកដែលរៀនចេញពីសាលានេះគឺសម្រាប់ទៅជាអ្នកប្រកបវិជ្ជាជីវៈច្បាប់និងតុលាការបើថាចេញទៅគឺធ្វើជាជំនាញសម្រាប់បរៀនធ្វើជាចក្រមប្រាជ្ញាធ្វើជាក្លាមជីអញ្ញាសាលានិងសាករៃតែម្ដងហើយអ្នកដែលរៀនចេញពីសាលានេះគាត់នឹងមានឱកាសខ្ពស់ក្នុងការប្រឡងប្រជែងចូលសាលាភូមិន្ទទាំង4នៃបណ្ឌិតសភាភូមិន្ទយុតិធម៌កម្ពុជាហើយសញ្ញាបត្របញ្ញាបត្រជាន់ខ្ពស់ទី2គឺផ្នែកជំនាញខាងសាករៃដែលផ្ដល់ដោយទទួលស្គាល់ដោយក្រសួងអប់រំនិងសាលាវិទ្យាស្ថានជាតិបណ្ដាលនៃប្រទេសបារាំងផ្នែកខាងសាករៃហើយក៏ជាឱកាសបើកឲ្យអ្នកដែលមានបញ្ញាបត្រច្បាប់និងអ្នកមិនមានបញ្ញាបត្រច្បាប់ផ្សេងទៀតដែលតែមានបញ្ញាបត្រជំនាញផ្សេងទៀតចូលក្នុងការប្រកបហើយនឹងបដូរអាជីពរបស់ខ្លួនមកជាអ្នកប្រកបវិជ្ជាជីវៈតុលាការដែរហើយផលប្រយោជន៍ចំពោះបេក្ខជនដែលចូលរួមការបដិបត្តិនេះក្រៅពីការទទួលការបដិបត្តិមួយដែលមានគុណភាពមិនថាយើងទួលស្គាល់ឲ្យប្រទេសពីរប្រទេសកម្ពុជាផងនិងប្រទេសបារាំងផងបន្ទាប់មកគឺផ្ដល់ឱកាសឲ្យគាត់នឹងអាចក្លាយទៅជាធនធានមនុស្សក្នុងវិស័យយុតិធម៌បាទដល់មានសមត្ថភាពនិងគុណភាពខ្ពស់អនុញ្ញាតឲ្យគាត់អាចនឹងមានឱកាសច្រើនជាងអ្នកដែលពុំបានចូលសាលានេះក្នុងការចូលទៅប្រកបវិជ្ជាជីវៈច្បាប់និងតុលាការជាពិសេសប្រឡងចូលសាលាភូមិន្ទទាំង4នៃបណ្ឌិតសភាភូមិន្ទយុតិធម៌កម្ពុជាតែអស់នេះគឺជាគោលបំណងមួយចំនួនធំដែលសាលាច្បាប់បានអនុវត្តកន្លងមកហើយក៏មានផែនការសកម្មភាពជាបន្តបន្ទាប់មិនត្រឹមតែធ្វើក្នុងក្របខ័ណ្ឌជាទេតែបន្ថែមពីនោះគឺការចាប់ដៃគូសហការដោយដែលបានរំលឹកឡើងអញ្ចឹងគឺយើងមានកិច្ចព្រមព្រៀងរវាងបណ្ឌិតសភាភូមិន្ទយុតិធម៌កម្ពុជាជាមួយនឹងសាលាចော့ប៊ូឡង់លីយ៉ង់3ក៏ដូចជាវិទ្យាស្ថានបណ្ដុះបណ្ដាលសាករៃនៅខាងប្រទេសបារាំងសូមឲ្យអាយដាមរំលឹកបន្ថែមបន្តិចទៀតគោលដៅចម្បងអ្វីខ្លះដែលនឹងចាប់ដើមធ្វើជាមួយគ្នានោះបាទក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងទាំងពីរនេះគឺដែលយើងបានចុះហត្ថលេខានៅខែកុម្ភៈឆ្នាំ2024នេះគឺគោលដៅមានចម្បងមួយចំនួនទី1គឺការបង្កើនការផ្លាស់ប្ដូរនៅបទពិសោធន៍និងការស្រាវជ្រាវរួមគ្នាការផលិតនៅស្នាដៃរួមគ្នារវាងប្រទេសទាំងពីររវាងបណ្ឌិតសភាភូមិន្ទយុធកម្ពុជានិងសាលាវិទ្យាស្ថានបណ្ដុះបណ្ដាលជាតិសាករៃនិងក៏ដូចជាសាកលវិទ្យាល័យសង់មូឡាំងលីយ៉ុង3នៃប្រទេសបារាំងដើម្បីឲ្យនិស្សិតច្បាប់ក្នុងកម្ពុជាក៏ដូចជាសិស្សបារាំងប្រទេសបារាំងមានមូលដ្ឋានក្នុងការស្រាវជ្រាវពីច្បាប់កម្ពុជាផងពីច្បាប់បារាំងផងហើយអត្ថបទជាភាសាខ្មែរផងជាភាសាបារាំងបន្ទាប់មកពីការកម្មសិក្សារយៈពេលខ្លីជំនាញឬក៏ការផ្លាស់កម្មសិក្សាបាទផ្លាស់ប្ដូរកម្មសិក្សានិស្សិតនៃសាលាច្បាប់ទៅនឹងវិទ្យាស្ថានបណ្ដុះបណ្ដាលដៃគូហើយទី3នោះគឺការពរិចពង្រឹងនឹងការបណ្ដុះបណ្ដាលដល់តាមរយៈការផ្ដល់នៅរបៀបប្រព័ន្ធនៃការ double diploma បាទសញ្ញាបត្រឌុបគឺទទួលស្គាល់ដោយ
ប្រទេសបារាំងផងទទួលស្គាល់ដោយប្រទេសកម្ពុជាផងហើយនឹងផ្ដល់ឱកាសទៅដល់និស្សិតឲ្យចេញពីការបណ្ដុះបណ្ដាលនេះនៅការបណ្ដុះបណ្ដាលដោយគុណភាពហើយនឹងមានការទទួលស្គាល់ពីប្រធានពីប្រទេសបារាំងផងប្រទេសកម្ពុជាផងហើយក៏គាត់នឹងមានឱកាសច្រើនក្នុងការអភិវឌ្ឍក្នុងអាជីពរបស់គាត់ទៅថ្ងៃអនាគតក្នុងវិស័យច្បាប់និងតុលាការបាទទស្សនវិកជននៅវគ្គទី2នេះខ្ញុំនឹងមានសំណួរមួយចំនួនទៀតទៅកាន់អាយដមផ្ទាល់ពីព្រោះថានេះគឺជាអាយុថាជាកិច្ចការងារថ្មីជាពិសេសគឺសម្រាប់យុវជនសិស្សនិស្សិតដែលកំពុងតែមានគេហៅថាចំណាប់អារម្មណ៍ការស្រឡាញ់ពេញចិត្តចំពោះវិស័យច្បាប់ដែលខាងបណ្ឌិតសភាភូមិន្ទយុតិធម៌កម្ពុជាបាននឹងកំពុងសម្រួចសមត្ថភាពតែម្ដងឈានឈ្មោះនាំយកនៅអ្វីដែលជាសេចក្តីត្រូវការនឹងការចង់បានសម្រាប់ការអភិវឌ្ឍមូលធនមនុស្សនៅកម្ពុជានៅក្នុងវិស័យយុតិធម៌ថ្មីហើយអាដាមក៏បានរំលឹកជូនច្រើនជុំវិញទៅនឹងមុខងារភារកិច្ចនៃសាលាច្បាប់ហើយកិច្ចការងារមួយចំនួនដែលបានធ្វើកន្លងមកតែអ្វីដែលខ្ញុំចង់ឲ្យអាដាមរំលឹកបន្ថែមទៀតនៃភាពពិសេសនៃសាលាច្បាប់សាលាច្បាប់មុខជំនាញច្បាប់មហាវិទ្យាល័យច្បាប់មានបណ្ដាសកលវិទ្យាល័យរដ្ឋនិងឯកជនបានបណ្ដុះបណ្ដាលបានផ្ដល់ធនធានមនុស្សច្រើនមកហើយតែហេតុអីបានជាបង្កើតឲ្យមានសាលាច្បាប់ទៀតថាមានលក្ខណៈពិសេសឬក៏ខុសប្លែកគ្នាពីមហាវិទ្យាល័យច្បាប់ដទៃទៀតយ៉ាងណាដែរបាទសូមថ្លែងអរគុណកញ្ញាវិទ្យការនេះបាទគឺខ្ញុំបាទសូមបញ្ជាក់បាទជាថ្មីម្ដងទៀតគឺពីបេសកកម្មចម្បងនៃការបង្កើតឲ្យមានសាលាច្បាប់នេះក្នុងការចូលរួមអនុវត្តនយោបាយកំណែតម្រង់របស់រាជរដ្ឋាភិបាលបាទក្នុងនយោបាយបញ្ចកោននៅក្នុងនោះមានមុំមួយគឺការកែតម្រង់ប្រព័ន្ធច្បាប់វិធរគឺតាមរយៈការលើកកម្ពស់ប្រសិទ្ធភាពនិងគុណភាពនៃប្រព័ន្ធច្បាប់ក្នុងតុលាការតាមការជជែកទៅថ្នាក់ដឹកនាំក្រសួងយុត្តិធម៌បានបន្ទថាដើម្បីការកែតម្រង់នេះឲ្យមានប្រសិទ្ធភាពត្រូវការធនធានមនុស្សប្រកបដោយសមត្ថភាពបាទនឹងមានសមត្ថភាពអញ្ចឹងយើងត្រូវការពង្រឹងធនធានមនុស្សក្នុងវិស័យយុត្តិធម៌ឲ្យកាន់តែមានកម្រិតបាទសមត្ថភាពខ្ពស់អញ្ចឹងក្នុងការពង្រឹងនិងលើកកម្ពស់សមត្ថភាពនៃធនធានមនុស្សក្នុងវិស័យយុត្តិធម៌នេះយើងពិនិត្យទៅលើមុំ3បាទសកម្មភាព3កម្មភាពទី1គឺការបដិបដាលពង្រឹងទាំងពីរដំបូងកែវថាជាបូរេគឺការមុនដែលសិស្សត្រូវបានជ្រើសរើសចូលការបណ្ដុះបណ្ដាលនៅសាលាភូមិន្ទទាំង4នៃបបផយកអញ្ចឹងយើងដូចជាមានការបង្កើតឲ្យមានវគ្គត្រៀមសម្រាប់ការប្រឡងចូលសាលាភូមិន្ទទាំង4ឬក៏ការបង្កើតនៅសញ្ញាបត្រជំនាញច្បាប់នឹងតុលាការជាពិសេសជំនាញតុលាការតែម្ដងយើងនឹងមានសញ្ញាបត្រជាន់ខ្ពស់ជំនាញខាងតុលាការសញ្ញាបត្រជាន់ខ្ពស់ជំនាញខាងសាករីនិងមានថ្ងៃក្រោយមានបរិញ្ញាបត្របញ្ញាបត្រជំនាញខាងសាករីនិងបញ្ញាបត្រខាងតុលាការដើម្បីឲ្យការប្រដាល់ប្រកបដោយគុណភាពហើយផ្ដោតសំខាន់ទៅអ្នកដែលចង់ប្រកបវិជ្ជាជីវៈច្បាប់នឹងតុលាការជាពិសេសនៅក្នុងអ្នកដែលចង់ធ្វើជាចក្រមប្រាជ្ញាធ្វើជាអាញាសាលាធ្វើជាកលានជីឬធ្វើជាសាករីដែលឲ្យគាត់ផ្ដោតសម្រួលទៅលើវិជ្ជាជីវៈមុខវិជ្ជាអនុវត្តឬក៏វិធីសាស្ត្រគតិយុត្តដែលត្រូវអនុវត្តសម្រាប់ប្រកបជីវៈក្នុងវិស័យនេះនឹងជាចក្ខុវិស័យទី1ហើយចក្ខុវិស័យទី2នៃសាលាច្បាប់នេះគឺត្រូវបានដាក់ឲ្យដំណើរការទៅលើអភិក្រម5ដែលខ្ញុំសូមថាអភិក្រមទាំង5នោះគឺមានទី1សុក្រិតភាពទី2វិជ្ជាជីវៈវុបនីយកម្មទី3គរុកសលរស់រវើកទី4ការបើកចំហជើងមេឃដែលយើងមានឈានទៅដល់ការប្រឹងប្រែងគៀងកោកិច្ចសហការក្នុងបរទេសមិនតែប្រទេសបារាំងទេយើងខ្ញុំនឹងជម្រាបបន្តទៅទៀតនិងទី5និវានុវត្តអញ្ចឹងហើយ
ការបើកឲ្យសាលាច្បាប់នៃមនុស្សភាពភូមិមនយុទ្ធធរកម្ពុជានេះមិនមែនជាការប្រណាំងប្រជែងជាមួយសាលាច្បាប់នៃស្កលវិទ្យាល័យផ្សេងៗគឺជាការបំពេញបន្ថែមនៅប្រព័ន្ធអប់រំរបស់យើងការជំនាញនីតិកម្មបាននិយាយថាវិជីវៈនីតិកម្មនៃការបណ្ដុះបណ្ដាលដើម្បីតម្រង់ទិសដៅបុគ្គលឬក៏បេក្ខជនដែលចង់ចូលប្រកបវិជ្ជាជីវៈក្នុងវិស័យច្បាប់និងតុលាការជាពិសេសក្នុងវិស័យតុលាការតែម្ដងចា៎ដូច្នេះគឺបានន័យថាយកទ្រឹស្ដីដែលគាត់មានបានរៀនខ្លះហើយឬក៏មានគ្រឹះពីតាមមហាវិទ្យាល័យច្បាប់នានាហើយយកមកតម្រង់សម្រួលឲ្យគាត់ថាបើគាត់ចង់ចូលក្នុងប្រព័ន្ធតុលាការវិស័យតុលាការគឺគាត់មករៀនឲ្យត្រូវនឹងតែម្ដងវាអាចនឹងជួយយ៉ាងម៉េចទៅលើការបណ្ដុះបណ្ដាលមូលធនមនុស្សបន្ថែមទៀតនៅក្នុងវិស័យនេះដោយសារតែពីមុនមកនៅយើងគិតថានៅមិនទាន់បានដល់អ្វីដែលរៀបរដ្ឋាភិបាលចង់បានឬក៏យ៉ាងណាឯដំបាទក្នុងក្របខ័ណ្ឌនៃការពង្រឹងលើកកម្ពស់ធនធានមនុស្សសមត្ថភាពធនធានមនុស្សក្នុងវិស័យធរយើងគិតថាធ្វើដូចខ្ញុំថាក្នុងមុំ3ឬសកម្មភាព3ចម្បងការបណ្ដុះបណ្ដាលមុនចូលសាលាវិជ្ជាជីវៈដែលប្រកបដោយគុណភាពដើម្បីបេក្ខជនមានសមត្ថភាពត្រៀមចូលមានឱកាសខ្ពស់ក្នុងការចូលនៅសាលាភូមិន្ទវិជ្ជាជីវៈការបង្កើនកម្រិតគុណភាពនៃការបណ្ដុះបណ្ដាលនៅសាលាភូមិន្ទវិជ្ជាជីវៈហើយនៅពេលដែលគាត់ចេញប្រកបវិជ្ជាជីវៈយើងមានការបណ្ដុះបណ្ដាលបន្តអីបន្ថែមទៀតដើម្បីកាន់តែបាទធ្វើគាត់មានបច្ចុប្បន្នភាពនៃចំណេះដឹងនិងបង្កើននៅសមត្ថភាពរបស់គាត់នេះជាចំណុចដែលយើងចង់ធ្វើហើយការបណ្ដុះបណ្ដាលនេះគឺផ្ដោតទៅលើគុណភាពអញ្ចឹងធម្មតាគឺសាលាច្បាប់ជាវិទ្យាកែវថាគ្រឹះស្ថានសិក្សាអប់រំដល់សាធារណៈហើយគោលដៅចម្បងគឺមិនគិតទៅលើសេដ្ឋកិច្ចបាទជាចម្បងនោះទេគិតទៅលើធ្វើម៉េចផ្ដល់ឲ្យធនធានមនុស្សក្នុងវិស័យយុទ្ធធរកាន់តែមានសមត្ថភាពខ្ពស់ហើយដើម្បីអាចចូលក្នុងក្របខ័ណ្ឌប្រកួតប្រជែងថ្នាក់តំបន់និងអន្តរជាតិហេតុដូច្នេះហើយក្នុងក្របខ័ណ្ឌនៃពង្រឹងគុណភាពប្រសិទ្ធភាពធនធានមនុស្សក្នុងវិស័យយុទ្ធធរនេះយើងខំតែតំណាក់តំណងសហវិការជាមួយនឹងប្រទេសជាច្រើនដូចជាមានប្រទេសជាមិត្តដែលប្រទេសបារាំងតែងសហការជាមួយយើងក្នុងវិស័យអប់រំជាពិសេសប្រទេសបារាំងក៏មានកិច្ចសហការជាមួយយើងក្នុងការបណ្ដុះបណ្ដាលនិស្សិតច្បាប់យើងនៅសាលាបាទសាលាច្បាប់សាលារបស់ថ្ងៃហៅសាលារੂនេះហើយខ្ញុំបានក៏ធ្លាប់ទទួលហៅរូបកោនៃក្របខ័ណ្ឌកិច្ចសហការរវាងសកលវិទ្យាល័យយ៉ង3នៃប្រទេសបារាំងនិងប្រទេសកម្ពុជាយើងផងដែរអញ្ចឹងយើងបង្កើនសមត្ថភាពហើយខាងហើយជាមោទនភាពដែរដែលយើងអាចconvince អាចថាគៀងបាបើអាចធ្វើម៉េចឲ្យគេមានទំនុកចិត្តមករៀបចំបរិងការបដិបដាលបង្កើតការបដិបដាលរបស់គេនៅប្រទេសកម្ពុជាយើងទីមួយគឺយើងត្រូវបំពេញលក្ខខណ្ឌមួយចំនួនជាច្រើនដូចជាថាខាងគេមកគេចង់បង្ហាញនៅវត្តមាននិងកិច្ចសន្តិភាពនៃស្ថាប័នបដិបដាលរបស់គេប្រទេសគេនៅប្រទេសកម្ពុជាក៏ដូចជាអាស៊ីអាគ្នេយ៍ទាំងមូលបានហើយចំណែកយើងទទួលផលច្រើនយើងបានផ្ដល់បង្កើនការបដិលាយើងកាន់តែមានសមត្ថភាពហើយកាន់តែមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិទាំងធនធានមនុស្សដែលយើងចេញពីការបដិលានេះអាចនឹងមានសមត្ថភាពបាទអាចហៅថាប្រកួតប្រជែងជាមួយនឹងការបដិលានៅប្រទេសផ្សេងបានហើយក៏ជាមោទនភាពសម្រាប់និស្សិតចេញពីការបដិលាដែលបានទទួលសញ្ញាបត្រ2បាទតែម្ដងគឺប្រទេសបារាំងផងនិងប្រទេសកម្ពុជាផងបាទពាក់ព័ន្ធជាមួយនឹងវិស័យច្បាប់មានភាពខុសគ្នាខ្លះនឹងមានភាពដូចគ្នាខ្លះជាពិសេសបាទដូចគ្នាគឺជាឱកាសមួយសម្រាប់និស្សិតដែរដែលគាត់អាចនឹងទទួលបាននូវចំណេះដឹងថ្មីថ្មីប៉ុន្តែបរិបទស្ថានភាពសេដ្ឋកិច្ចប្រប័យនៃទំនិញទំលាប់ជំនឿសាសនារបស់ប្រទេសមួយមួយនេះគឺខុសគ្នាអញ្ចឹងការអនុវត្តច្បាប់នឹងក៏វាអាស្រ័យទៅនឹងដែរតើការយក
នៅកម្មវិធីឬការបង្កើតនៅកិច្ចសហប្រតិបត្តិការរវាងកម្ពុជាបារាំងទៅលើការបដិបត្តិច្បាប់និងតុលាការវាមានផលវិបាកទេឬក៏វាចាំបាច់អីដែលត្រូវតែបង្កើតកិច្ចសហប្រតិបត្តិការទាំងនេះបាទគឺបើយើងគិតពីប្រពៃណីវប្បធម៌នៃការនៃប្រព័ន្ធគតិយុត្តរបស់យើងក៏ដូចប្រព័ន្ធច្បាប់ជាមួយប្រទេសបារាំងគឺយើងមានប្រពៃណីនិងវប្បធម៌ពាក់ព័ន្ធគ្នាជាយូរណាស់មកហើយបាទតាំងពីសម័យអាណានិគមបារាំងរហូតដល់ក្រមរដ្ឋវិនិច្ឆ័យក្រមព្រំតន់ពីសម័យមុនសុទ្ធតែបារាំងបានជួយរៀបចំរហូតដល់ច្បាប់ដែលយើងកំពុងអនុវត្តបច្ចុប្បន្ននេះគឺក្រមព្រំតន់ក្រមទេពីព្រំតន់បទបញ្ញត្តិផ្សេងផ្សេងពាក់ព័ន្ធវិស័យយុធក៏ខាងជំនាញការបារាំងជួយរៀបចំអញ្ចឹងប្រព័ន្ធយើងនេះវាមានប្រព័ន្ធច្បាប់ជាពិសេសផ្នែកវិស័យព្រំតន់នេះមានវិស័យតុលាការនឹងមានតំណងស្អិតរមួតជាមួយនឹងប្រព័ន្ធនៃច្បាប់បារាំងអញ្ចឹងហើយក៏ក្រៅពីនេះក៏យើងមានកិច្ចសហប្រតិបត្តិការយូរមកហើយតាំងពីឆ្នាំ1991 93គឺចាប់ផ្ដើមឡើងវិញគឺរវាងប្រទេសបារាំងជាមួយក្រសួងអប់រំក្នុងការបញ្ជូននិស្សិតអាហារូបករណ៍ទៅរៀនច្បាប់បាទតាំងពីឆ្នាំ91មកអញ្ចឹងការដែលយើងបង្កើតឲ្យមានសញ្ញាបត្រ2នេះគឺទទួលស្គាល់ដោយប្រទេសកម្ពុជាផងប្រទេសបារាំងផងនេះគឺតាមការសិក្សាលក្ខណៈបច្ចេកទេសរបស់សាស្ត្រាចារ្យនិងអ្នកជំនាញការយើងអាចធ្វើបានដោយយើងមែនតើយើងគ្រប់លក្ខខណ្ឌថាមុខវិជ្ជា 50% ត្រូវតែបរៀនដោយសាស្ត្រាចារ្យបារាំងហើយច្បាប់បារាំងដែលមានអ្នកបកប្រែជាភាសាខ្មែរហើយនឹង 50% គឺបរៀនដោយសាស្ត្រាចារ្យខ្មែរដែលទទួលស្គាល់ហើយមានគុណវុឌ្ឍិហើយច្បាប់ខ្មែរតែម្ដងអញ្ចឹងគឺ50 50បាទចាអញ្ចឹងនិយាយថាយើងអាចច្បាច់បញ្ចូលគ្នាបានដោយសារតែយើងទទួលបាននឹងការជួយជ្រោមជ្រែងពីបងមកគឺវិស័យច្បាប់ពីយើងចា៎មែនតែនទៅគឺនិស្សិតដែលចូលរៀនកម្មវិធីបណ្ដុះបណ្ដាលនេះគឺអាចបង្កើននៅសមត្ថភាពមួយទៀតគាត់អាចដឹងពីឫសគល់នៃច្បាប់ខ្មែរយើងថាហេតុអីបានសេច្បាប់ខ្មែរពីអញ្ចឹងពេលខ្លះគាត់អាចបានស្រាវជ្រាវទេប៉ុន្តែបើចូលរៀននេះគឺមានរយៈកាលប្រៀបធៀបរវាងច្បាប់បារាំងដែលជាឫសគល់នៃប្រព័ន្ធច្បាប់យើងមួយចំនួនជាមូលដ្ឋានហ្នឹងហើយគាត់កាន់តែយល់ច្បាស់អំពីគោលបំណងនិងគោលគំនិតនៅមូលដ្ឋានច្បាប់នៅពីក្រោយនៃមេត្រានីមួយៗបញ្ញត្តិផ្សេងផ្សេងនៅក្នុងច្បាប់របស់យើងបើជាពិសេសក្រមព្រំតន់ក្រមនីតិវិធីព្រំតន់ច្បាប់ពាក់ព័ន្ធនឹងវិស័យយុត្តិធម៌ដូចច្បាប់រៀបចំអង្គការតុលាការលក្ខណ្ឌកចក្រមប្រាជ្ញាជាហោហែបាទប្រព័ន្ធគ្រប់គ្រងចក្រមដូចជាឧត្តមរូបសានអង្គចក្រមបាទអ្នកដែលគាត់ស្រឡាញ់ជំនាញនេះពេលដែលបានស្ដាប់ភាសាឧត្តមហើយប្រកាសជាកំពុងតែហើយថាចង់ដល់ពេលហ្នឹងហើយចង់ចូលរួមចង់ទទួលបាននៃការបណ្ដុះបណ្ដាលដូច្នេះហើយថាតើនឹងចាប់ផ្ដើមចេញដំណើរនៅពេលណាដែរសម្រាប់កិច្ចសហប្រតិបត្តិការនេះតាមផែនការរបស់យើងនឹងចាប់ផ្ដើមនៅខែកញ្ញាខាងមុខនេះហើយជាលក្ខណៈបច្ចេកទេសខាងមានកំពុងរៀបចំក្របខណ្ឌគេហៅកិច្ចសន្យាក្របខណ្ឌមួយអនុវត្តមួយដែលនឹងហើយនឹងឆាប់នេះហើយបន្ទាប់មកយើងធ្វើការជាមួយនឹងក្រសួងអប់រំប៉ុន្តែសហការជាមួយក្រសួងអប់រំយើងបានធ្វើការបន្តតមកហើយតំណាងក្រសួងអប់រំក៏មាននៅក្នុងសមាជិកក្រុមប្រឹក្សាបាលនៃមន្ទីរសុខាភិបាលភូមិមិនយុធធរកម្មជាផងដែរដូច្នេះពាក់ព័ន្ធជាមួយនឹងការចាប់ដៃគូនេះតើនឹងមានបំណងឬក៏បេសកកម្មបង្កើនដៃគូនៅប្រទេសណាផ្សេងទៀតដែរទេនៅពេលអនាគតអីដល់កន្លងមកយើងមានបណ្ឌិតសភាភូមិមិនយុទ្ធរកម្ពុជាមានកិច្ចសហការនឹងដៃគូជាមួយប្រទេសជាច្រើនដូចជាប្រទេសបារាំងក្នុងការបណ្ដុះបណ្ដាលបង្កើតសាលាភូមិមិនចក្រមបណ្ដុះបណ្ដាលចក្រមបណ្ដុះបណ្ដាលសាករៃជាដើមហើយជាមួយនឹងប្រទេសជប៉ុនក្នុងការជួយបណ្ដុះបណ្ដាលពង្រឹងគុណភាពចក្រមនិងប្រញ្ញាក្នុងវិស័យរដ្ឋវិនិច្ឆ័យក៏ដូចជាក្នុងការបង្កើតឲ្យមានប្រព័ន្ធច្បាប់អាជ្ញាសាលាអញ្ចឹង
ហើយកូរ៉េក៏បានជួយយើងនៅក្នុងការងារមួយចំនួនមែនទែនតាំងពីឆ្នាំ2014មកការសហការរវាងកម្ពុជាក្រសួងយោធាជាមួយនឹងកូរ៉េប្រទេសកូរ៉េតាមរយៈខ້ອຍខាក្នុងការគេហៅថាបង្កើតនៅប្រឹងគុណភាពឬប្រសិទ្ធភាពនៃរដ្ឋបាលអាការឬគេហៅថារដ្ឋបាលល្អឥតខ្ចោះគេហៅថា improvement of the court administration បង្កើនធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធរដ្ឋបាលតុលាការអញ្ចឹងក្នុងមុំ3នេះថ្ងៃអនាគតយើងក៏នឹងចរចាជាមួយប្រទេសជប៉ុននឹងឲ្យមានអាចនឹងមានសញ្ញាបត្របាទ2 double diploma នឹងទៀតហើយនឹងប្រទេសកូរ៉េមួយទៀតបាទហើយប្រព័ន្ធច្បាប់ប្រទេសជប៉ុនក៏យើងស្គាល់ហើយគឺយើងមាននៅក្នុងវិស័យរដ្ឋវិន័យក្រមរដ្ឋវិន័យនិងតិធិរដ្ឋវិន័យបាទអញ្ចឹងមិនលំបាកសម្រាប់សិស្សរបស់យើងគឺក្នុងការចូលរួមមកបណ្ដុះដាលនេះគាត់មានតែយល់ថែមនៅថាឫសគល់នៃច្បាប់បាទពាក់ព័ន្ធជាពិសេសវិស័យរដ្ឋវិន័យតែម្ដងចាអញ្ចឹងមានន័យថាអត់មាននៅស្ងៀមទេគឺធ្វើយ៉ាងម៉េចស្របទៅតាមចក្ខុវិស័យបេសកកម្មរបស់សាលាបាទនឹងការបើកចំហជើងមេឃបាទចាអាយដាមក្នុងនាមជានាយកសាលាហើយអញ្ញាថាជាការចេញដំណើរមិនយូរពេកទេនៅក្មេងខ្ចីនៅឡើយប៉ុន្តែក្នុងនាមជាថ្នាក់ដឹកនាំតើអាយដាមមានការបដិញ្ញាចិត្តយ៉ាងដូចម្ដេចដើម្បីចូលរួមចំណែកឲ្យស្របទៅនឹងយុទ្ធសាស្ត្របញ្ញាការដំណាក់កាលទី1របស់រដ្ឋាភិបាលនីតិកាលទី7ជាពិសេសគឺក្នុងនាមជាសេនាធិការចំណុះឲ្យក្រសួងយុតិធម៌ដើម្បីសម្រួលសមត្ថភាពបង្កើតនូវគុណវុឌ្ឍសម្រាប់មូលដ្ឋានមនុស្សក្នុងវិស័យយុតិធម៌នៅកម្ពុជាបាទបាទក្នុងនាមបាទជាថ្នាក់ដឹកនាំនៃសាលាច្បាប់ក្នុងនាមជាយុតិសាស្ត្របាទក៏ដូចជាអ្នកទទួលខុសត្រូវបាទមួយនៅក្នុងក្រសួងយុតិធម៌ដែលមានបទពិសោធន៍នឹងចូលរួមក្នុងការកសាងច្បាប់ក្នុងវិស័យយុតិធម៌ក៏ដូចជាការចូលរួមបណ្ដាលធនធានមនុស្សក្នុងវិស័យយុតិធម៌ខ្ញុំជឿថាខ្ញុំអាចមានសមត្ថភាពដោយសហការតាមនយោបាយការចុកអល់បង្ហាញបាទនិងអនុសាសន៍ណែនាំដល់គង់ពោះដល់អេដមបញ្ញោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌និងសហការីរបស់ខ្ញុំហើយនិងធនធានមនុស្សដែលរៃរដ្ឋាភិបាលបានបង្កលក្ខណៈងាយស្រួលទៅដល់វិស័យយុតិធម៌ក៏ដូចជាទាំងហិរញ្ញវត្ថុទាំងសម្ភារៈនៅអាគារនេះយើងអាចថានឹងអាចដំណើរការបានបាទដំណើរការបានអាចឆ្លើយតបនឹងការចូលរួមអនុវត្តនៅនយោបាយកំណែទម្រង់ប្រព័ន្ធច្បាប់និងយុត្តិធម៌ហើយតាមរយៈមុំនៃការលើកកម្ពស់និងបង្កើនសមត្ថភាពធនធានមនុស្សក្នុងវិស័យយុត្តិធម៌ជាចុងក្រោយអាដាមមានអ្វីជាការផ្ដល់អនុសាសន៍ឬក៏សំណូមពរឬក៏ស្នើបន្ថែមទៀតជាគ្រឹះជាគន្លឹះសម្រាប់ដល់យុវជនសិស្សនិស្សិតនៃគាត់ស្រឡាញ់នៃជំនាញមួយនេះតើគាត់ត្រូវធ្វើខ្លួនបែបម៉េចប្រឹងពង្រឹងខ្លួនបែបម៉េចឬក៏ចាប់យកឱកាសបែបម៉េចដែរនៅក្នុងពេលវេលាដែលប្រទេសកំពុងតែមានសុខសន្តិភាពហើយផ្ដល់ឱកាសសម្រាប់យុវជនទូទៅនោះជាចុងបញ្ចប់នេះខ្ញុំមានតែពាក្យផ្ដល់ជាអនុសាសន៍និងបទពិសោធន៍បាទនឹងជារបស់ខ្ញុំថាសូមឲ្យយុវជនបេក្ខជនឬក៏អ្នកវិជ្ជាជីវៈច្បាប់នឹងតឡាកាឬអ្នកវិជ្ជាជីវៈផ្សេងដែលមានបំណងចង់បាទចូលប្រកបវិជ្ជាជីវៈក្នុងវិស័យតឡាកាខ្ល้ายជាចក្រមប្រញ្ញាអញ្ញាសាលាសាករីគឺអាចនឹងមានថាជ្រើសរើសចូលទទួលការបណ្ដុះបណ្ដាលនៅសាលាច្បាប់ព្រោះនឹងផ្ដល់ឱកាសខ្ពស់សំណាងខ្ពស់ក្នុងការប្រកួតប្រជែងប្រកបដោយជោគជ័យបាទចូលប្រកបវិជ្ជាជីវៈបាទពាក់ព័ន្ធនឹងវិស័យច្បាប់នឹងតុលាការចាសូមគោរពអគុណអេដមផៅសំភីសម្រាប់ការផ្ដល់កិច្ចសម្ភារយ៉ាងលម្អិតតក្កិនទៅនឹងបេសកកម្មទូនាទីភារកិច្ចនៃសាលាច្បាប់នៃបណ្ឌិតសភាភូមិមន្តយុទ្ធធរកម្ពុជារួមនឹងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាបារាំងនៅក្នុងការបណ្ដុះបណ្ដាលជំនាញច្បាប់នឹងតុលាការហើយជាប្រយោជន៍សំខាន់បំផុតនោះគឺសម្រាប់ធនធានមនុស្សដែលកំពុងតែស្រឡាញ់ហើយចង់ខ្លាយខ្លួនជាទូនាទីជាផ្នែកណាមួយនៅក្នុងវិស័យយុទ្ធធរនៅប្រទេសកម្ពុជាអញ្ចឹងលោកអ្នក
សិស្សនិស្សិតដែលកំពុងតាមដានទេសនាអាចចែករំលែកវីដេអូនេះជាបន្តទៀតពីព្រោះអាចថាមានយុវជនមួយចំនួនអ្នកពាក់ព័ន្ធមួយចំនួនអត់ទាន់ដឹងទេថារដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងយុត្តិធម៌បានបង្កើតនៅប្រសិទ្ធិយុត្តិភូមិយុត្តិធម៌កម្ពុជាជាពិសេសគឺមានអនុក្រឹត្យនិងប្រជាកិច្ចជុំវិញទៅនឹងការបង្កើតសាលាច្បាប់និងទូនាទីរបស់ខ្លួននោះសូមអរគុណសម្រាប់ការតាមដានទេសនានៅក្នុងកម្មវិធីជជែកពីច្បាប់នៅក្នុងសប្តាហ៍នេះគណៈនេះនាងខ្ញុំសដាវ័ននិងវាគ្មិនកិត្តិយសឯកឧត្តមភៅសំភីសូមអរគុណសូមគោរពលា